OK សួស្តីបងប្អូនអរគ្នាបាទថ្ងៃហ្នឹងខ្ញុំមកចែករំលែកអំពីការរបៀបធ្វើ YouTube បាទឬក៏ហៅថារកលុយតាម YouTube អញ្ចឹងបងប្អូនត្រូវតែមានទី1គឺមាន Gmail បាទបន្ទាប់ពីមាន Gmail ហើយគឺយើងទៅបង្កើតនៅ channel YouTube បាទបន្ទាប់ពីយើងបង្កើត channel YouTube បានហើយគឺយើងធ្វើវីដេអូផុសរកម៉ោងរក Subscribe បាទសិនជាបងប្អូនអត់ទាន់ចេះអាច comment ខាងក្រោមវីដេអូនេះមួយមក OK សួស្តីបងប្អូនអរគ្នាបាទថ្ងៃហ្នឹងខ្ញុំមកចែករំលែកអំពីការរបៀបធ្វើ YouTube បាទឬក៏ហៅថារកលុយតាម YouTube អញ្ចឹងបងប្អូនត្រូវតែមានទី1គឺមាន Gmail បាទបន្ទាប់ពីមាន Gmail ហើយគឺយើងទៅបង្កើតនៅ channel YouTube បាទបន្ទាប់ពីយើងបង្កើត channel YouTube បានហើយគឺយើងធ្វើវីដេអូផុសរកម៉ោងរក Subscribe បាទសិនជាបងប្អូនអត់ទាន់ចេះអាច comment ខាងក្រោមវីដេអូនេះមួយមកបងប្អូននេះ OK សួស្តីបងប្អូនអរគ្នាបាទថ្ងៃហ្នឹងខ្ញុំមកចែករំលែកអំពីការរបៀបធ្វើ YouTube បាទឬក៏ហៅថារកលុយតាម YouTube អញ្ចឹងបងប្អូនត្រូវតែមានទី1គឺមាន Gmail បាទបន្ទាប់ពីមាន Gmail ហើយគឺយើងទៅបង្កើតនៅ channel YouTube បាទបន្ទាប់ពីយើងបង្កើត channel YouTube បានហើយគឺយើងធ្វើវីដេអូផុសរកម៉ោងរក Subscribe បាទសិនជាបងប្អូនអត់ទាន់ចេះអាច comment ខាងក្រោមវីដេអូនេះមួយមកបងប្អូននេះ